បសួស្តីអ្នកទាំងអស់គ្នាហើយថ្ងៃហ្នឹងវាត្រឡប់ជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបាទហើយហើយនឹងដែរខ្ញុំចង់បង្ហាញអំពីរបៀបសរសេរសម័យការសរសេរសម័យការបំលែងបាទតោះឥឡូវដើម្បីចង់ដឹងថាសម័យការបំលែងវាយ៉ាងម៉េចយើងទៅមើលទាំងអស់គ្នាអូខេបាទឥឡូវសម័យការបំលែងរបស់ខ្ញុំគឺប្រហែលជាមាន5ចំណុចឬ6ចំណុចទី1ហ្នឹងគឺដែកបុកអុកស៊ីសែនដែកដុតដំណើបុកអុកស៊ីសែនចេញសមាសធាតុ A ហើយយើងយកសមាសធាតុ A មកបកកម្មជាមួយនឹងអាស៊ីតសូហ្វូរិកបាទអាស៊ីតសូហ្វូរិកខាប់ហ្នឹងទទួលបានលទ្ធផល B SO2 និងទឹកបាទបន្តមកទៀតយើងយក A B ដែលទទួលបាននេះយើងមកបកកម្មបន្តទៀតជាមួយស៊ូតយើងទទួលបានអង្គធាតុសមាសធាតុ C និងសមាសធាតុផ្សេងទៀតអត់ទាន់ដឹងដែរហើយមួយទៀតគឺយកសមាសធាតុ C ហ្នឹងទៅកម្ដៅហើយបាននឹងសមាសធាតុ D ហើយបុកទឹកហើយបន្តមកទៀតយើងយកសមាសធាតុ D ហ្នឹងបន្តគ្នាមកបុកនឹង CO វាទទួលបានដែកនិងសមាសធាតុមួយផ្សេងទៀតតែយើងអត់ធំដឹងបាទហើយអានេះគឺជាការសរសេរសម័យការបំលែងហើយអ្នកទាំងអស់គ្នាអត់ចាប់អារម្មណ៍ទេគឺអ្នកទាំងអស់គ្នាអត់ចេះស្លឹងអត់ចេះសរសេរតែម្ដងបាទហើយក្នុងដំណាក់កាលនីមួយៗយើងនឹងបង្រៀនអំពីរបៀបថ្លឹងសម័យការផងដែរបាទអូខេតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលការសរសេរសម័យការនិងថ្លឹងសម័យការទាំងអស់គ្នាតាមលំដាប់នៃលំដោយរបស់វាអូខេបាទចំណុច A ហ្នឹងបាទចំណុច A អាហ្នឹងខ្ញុំសូមប្រាប់បន្តិចថាដែកដុតកម្ដៅបូកនឹងអុកស៊ីសែនបានលទ្ធផលអីគេនឹងវាមាន2ករណីករណីទី1ដែកបូកអុកស៊ីសែនតែបំរាប់គេអបប្រាប់ថាដែកនឹងដុតកម្ដៅទេអញ្ចឹងវាដែកដែលបូកអុកស៊ីសែននឹងគឺចេញដែកច្រេះដែកច្រេះវាមានរូបមន្តដែក3អុកស៊ីតបាទដែក2 S ដែកហើយ FE2O3 អាហ្នឹងដែកអុកស៊ីតដែកច្រេះបាទប៉ុន្តែក្នុងលក្ខខណ្ឌនេះគេប្រាប់ថាដែកនឹងត្រូវបានដុតកម្ដៅអញ្ចឹងលទ្ធផលដែលវាទទួលបានគឺដែកអុកស៊ីតម៉ាញេទិកបាទដែកអុកស៊ីតម៉ាញេទិកគឺមានរូបមន្តដូចជាបាទ FE3O4 បាទបន្តមកទៀតយើងត្រូវថ្លឹងសម័យការវាថាដោយសារតែសម័យការយើងដេញចេញមកអញ្ចឹងគឺវាទន់ស្មើគ្នាឬក៏តើមានដំណឹងទេអញ្ចឹងយើងត្រូវថ្លឹងវាបន្តទៀតបាទតោះឥឡូវយើងឃើញដែកខាងនេះមាន1ដែកខាងនេះមាន3អញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យវាស្មើគ្នាអញ្ចឹងយើងទៅដាក់3កន្លែងមុខដែកទី1នេះបាទ3តែមើលដែកស្មើហើយនៅតែអុកស៊ីសែនអុកស៊ីសែនខាងនេះគឺមាន4ប៉ុន្តែអុកស៊ីសែនខាងនេះគឺមាន2អញ្ចឹងដើម្បីឲ្យវាស្មើគ្នាយើងថែមមេគុណ2ខាងនេះបាទអញ្ចឹងប្រតិកម្មហ្នឹងគឺស្មើគ្នាហើយបាទឥឡូវយើងចូលជំហាន B បាទគឺយកដែកអុកស៊ីតនេះដែកអុកស៊ីតម៉ាញេទិកនេះទៅប្រតិកម្មជាមួយនឹងអាស៊ីតសូហ្វូរិកខាប់បាទបាទនេះគឺយកដែកហ្នឹងដែលទទួលបានពីសម័យកាលខាងលើ A ហ្នឹងយើងមកបកកម្មជាមួយនឹងអាស៊ីតសូហ្វូរិកខាប់បាទក្នុងករណីហ្នឹងដែកអុកស៊ីតម៉ាញេទិកបកកម្មជាមួយអាស៊ីតសូហ្វូរិកខាប់វាចេញទៅដែកសូផាតបាទដែក3សូផាតបាទនេះបូកនឹង SO2 បូកនឹងទឹកបាទអញ្ចឹងយើងទៅខាងសម័យកាលវាទៀតបាទដោយសារតែយើងមើលខាងនេះដែកខាងនេះមាន2ហើយដែកខាងនេះមាន3អញ្ចឹងយើងធ្វើមិនដើម្បីស្មើគ្នាយើងត្រូវគុណចម្លាស់គុណចម្លាស់របស់វាបាទអញ្ចឹងខាងនេះគឺមាន3អញ្ចឹងខាងនេះមាន2អញ្ចឹងយើងគុណខាងនេះគឺនឹង2បាទហើយយើងគុណខាងនេះដែរគឺនឹង3បាទយើងវាគុណចម្លាស់វាបាទអញ្ចឹងវាស្មើគ្នាហើយបាទបាទនេះវាស្មើគ្នាហើយបន្តមកទៀតយើងទៅមើលនឹងសូផាតបាទសូផាតនៅខាងនេះម្ដងយើងខាងសូផាតម្ដងសូផាតបាទខាងនេះសូផាតនៅក្នុងនេះគឺមាន3មកនេះ3 3គុណនឹង3គឺ9 9បូកនឹង1ទៀតគឺ10បាទខាងនេះគឺមានតែ1ទេអញ្ចឹងដើម្បីដាក់វាស្មើគឺយើងត្រូវដាក់10បាទអូខេ10 10អញ្ចឹងអូខេយើងទៅមើលម្ដងទៀតអូខេស្មើនៅS3 3គុណនឹង3 9 9បូក1 10អូខេស្មើបន្តមកទៀតយើងថ្លឹង Erosion Erosion ខាងនេះគឺមាន20ដោយសារតែ10គុណនឹង2គឺស្មើ20បាទអញ្ចឹងខាងនេះគឺមានតែ2ទេ
បន្តមកទៀតយើងទៅដាក់ខាងនេះគឺ10ដែរមកអូខេវាបាន20ដែរហើយបាទហើយយើងទៅមើលនឹងអុកស៊ីសែនតែម្ដងយើងប្រាប់ខាងនេះមុនបាទយើងប្រាប់ខាងអង្គធាតុប្រតិអង្គធាតុកកើតមុនអុកស៊ីសែនខាងនេះគឺកន្លែងនេះ4 4គុណនឹង3គឺ12 12គុណនឹង3ទៀតវា36 36បូក2វា38 38បូកនឹង10ទៀតគឺ48បាទចង់ដឹងចំណុចនេះគឺមិនដែរអឺ2 2គុណនឹង4គឺ8បាទ8ហើយអានេះ10 10គុណនឹង4 40អញ្ចឹង38 38ស្មើគ្នាបាទតោះឥឡូវយើងបន្តនៅចំណុចទី3គឺ C បាទអញ្ចឹងយើងបានប្រតិកម្មខាងលើនេះបានលទ្ធផលខាងលើនេះគឺយើងយកដែកសូផាននេះមកប្រតិកម្មជាមួយស៊ូតបន្តទៀតបាទជាមួយនឹងសូចុងស៊ូតបន្តទៀតបាទបាទក្នុងហ្នឹងវាចេញសមាធិ2ទី1គឺដែកនេះវាទៅចាប់នៅអូហាដកនេះហើយសូយោមនេះវាមកចាប់ SO4 សូផានអញ្ចឹងវាបានដែកអ៊ីដ្រូក្សីតបូកជាមួយនឹងសូយោមសូផានបាទហើយយើងទៅក្នុងសមីការបាទភាសាដែកខាងនេះយើងមើលដែកនឹងខាងដែកមុនភាសាដែកខាងនេះមាន2ហើយដែកខាងនេះគឺមាន1អញ្ចឹងដើម្បីដាក់ឲ្យស្មើយើងដាក់អង្គណាដែលតិចជាងគេបាទដាក់ស្មើមកយើងដាក់2បន្តមកទៀតយើងទៅមើលអត់តាមានបែបព្រោះបាទអឺខាងនេះអីអូនេះអូហដកនេះអូដកនេះឡើង6បាទអញ្ចឹងដើម្បីធ្វើវាស្មើគឺយើងទៅថែមខាងនេះអង្គកន្លែងអឺស៊ូតនេះគឺថែម6ដែរបាទហើយបន្តមកទៀតយើងទៅមើលវិញអញ្ចឹងសូយោមខាងនេះគឺឡើង6ដែរប៉ុន្តែសូយោមនៅខាងនេះគឺមានតែ2ទេអញ្ចឹងយើងទៅថែម3បាទបាទហើយឥឡូវយើងទៅមើលសូផាទាំងអស់គ្នាថាវាគ្រប់អត់សូផាខាងនេះគឺវាមានមកអឺមាន3សូផាហើយខាងនេះគឺមាន3សូផាដែរអញ្ចឹងវាស្មើគ្នាហើយបាទអញ្ចឹងវាត្រូវការថ្លឹងទៀតទេបន្តមកទៀតចូលដល់ចំណុច D បាទយើងយកដែកអ៊ីដ្រូក្សីតនេះ D នេះគេប្រាប់ថាយើងយកសមាធិ C ដែលទទួលបានពីសម្ដីការ C ខាងលើហ្នឹងយកមកដុតកម្ដៅបាទអញ្ចឹងដែកអ៊ីដ្រូក្សីតដុតកម្ដៅកម្ដៅចេញអីគេបាទវាចេញដែកអុកស៊ីតគឺដែកច្រេះបាទយើងដុតកម្ដៅទៅចេញដែកច្រេះអញ្ចឹងហើយយើងខ្លងសម្ដីការមកខាងនេះមាន2ដែកយើងខ្លងដែកមុនបាទយើងខ្លងដែកមុនខាងនេះមាន2ប៉ុន្តែខាងដែកខាងនេះគឺមាន1អញ្ចឹងយើងដាក់មេគុណវាខាងនេះគឺ2ដែរមកបន្តមកទៀតយើងគិតទៅលើអ៊ីដ្រូសែនម្ដងហើយអ៊ីដ្រូសែនខាងនេះគឺមាន6បាទគឺមាន6ប៉ុន្តែអ៊ីដ្រូសែនខាងនេះគឺមាន2អញ្ចឹងយើងថែមមេគុណ3ដើម្បីឲ្យវា2គុណនឹង3គឺ6បាទអញ្ចឹងយើងទៅគិតទៅមើលនឹងអុកស៊ីសែនវិញខាងនេះ3គុណនឹង3 3អុកស៊ីសែនបាទមេអុកស៊ីសែនបូកនឹង3ទៀតគឺឡើង6អុកស៊ីសែនអញ្ចឹងខាងនេះគឺវិញ6ដែរអត់បាទ3នេះ3អុកស៊ីសែន3គុណនឹង2គឺ6ស្មើហើយបាទអរគុណច្រើនបាទស្មើហើយអញ្ចឹងយើងបានដែកអុកស៊ីតនេះបាទយកទៅបូកជាមួយនឹង COO ដើម្បីជាជាដែកហើយសមាធិមួយផ្សេងទៀតបាទឥឡូវយើងជើចំណុច D ចំណុច E តែម្ដងបាទ E តែម្ដងបាទយើងយកដែកអុកស៊ីតវាមានប្រតិកម្មជាមួយនឹង CO វាចេញបានដែកហើយនឹង CO2 បាទអញ្ចឹងយើងខ្លងសម្រាប់ការទាំងអស់គ្នាដែកខាងនេះមាន2ដែកខាងនេះមាន1អញ្ចឹងដាក់ខាងនេះឲ្យស្មើខាងនោះដែរគឺដាក់2បន្តមកទៀតយើងទៅមើលថាយើងទៅដាក់ខាងនេះប្រមាណបាទដាក់ដែកខាងនេះប្រមាណដើម្បីឲ្យស្មើគ្នាយើងមើលទៅខាងនេះគឺមានអុកស៊ីសែន3បូក1 4ប៉ុន្តែខាងនេះមាន2អញ្ចឹងបើយើងដាក់2ខាងនេះគឺស្មើ4ដែរប៉ុន្តែ4យើងត្រូវថែម O ខាង O C ខាងនេះគឺវាទន់ស្មើគ្នាទេវាអញ្ចឹងបើយើងថែមអានេះ2អញ្ចឹង C ខាងនេះគឺមាន2ហើយ C ខាងនេះគឺមាន1អញ្ចឹងបើយើងថែមអានេះ2ទៀតគឺអុកស៊ីសែនគឺវារត់អត់ស្មើគ្នាទៀតទេអញ្ចឹងក្នុងករណីហ្នឹងយើងថែមឲ្យវាមានគុណស្មើគ្នាតែម្ដងទៅបាទអញ្ចឹងខាងនេះវាមាន2ខាងនេះមាន3យើងធ្វើមិនខ្មិចយើងដាក់ខាងនេះ3ដែរមកអញ្ចឹងវាបាន6បាទវាបាន6 3តាមមេគុណខាងនេះ3បាទឡើងតាមគុណខាងនេះ3អញ្ចឹងអុកស៊ីសែនខាងនេះ3អុកស៊ីសែនខាងនេះ3វាបាន6អញ្ចឹងដាក់វាស្មើគឺយើងដាក់3ដែរមកបាទ3អុកស៊ីសែន6 C ខាងនេះ3 C ខាងនេះ3ដែរ
អញ្ចឹងប្រតិកម្មហ្នឹងគឺស្មើគ្នាហើយបាទបាទហើយក្នុងការបង្ហាញរបស់ខ្ញុំនេះគឺមានតែប៉ុណ្្នឹងចប់ហើយបាទហើយអ្នកទាំងអស់គ្នាយកទៅផ្ទះវិញជួយអនុវត្តផងបាទអ្នកទាំងអស់គ្នាអត់អនុវត្តទេគឺប្រកាសជាផ្លេចបាត់ហើយបាទបាទមានតិចខ្ញុំអស់តែប៉ុណ្្នឹងហើយបាទអរគុណសម្រាប់ការទស្សនាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូនេះហើយកុំភ្លេចជួយ like subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗអរគុណច្រើនជម្រាបលាបាយបាយ